ជំរាបសួរបងប្អូននេះគឺជាហាងចេញមាសនៅថ្ងៃទី11ខែឧសភាឆ្នាំ2026មាសធ្លាក់ចុះមកបន្តិចមកកម្លៃ$550អ្វីដែលជាបញ្ហានេះគឺប្រហែលម៉ោងមុននេះយើងឃើញមានសារព័ត៌មានច្រើនដូចជា BBC News Reuters Sajara រួមទាំងសារព័ត៌មានដទៃទៀតបានចុះផ្សាយអំពីលោកពូទីននៅក្នុងនោះមានអ្នកខ្លះក៏និយាយថាលោកពូទីនគាត់គិតហើយមានអ្នកខ្លះនៅក្នុងសារព័ត៌មានដែលចេញពីប្រទេសរុស្ស៊ីតែម្ដងហ្នឹងគឺលោកពូទីនក៏បានស្នើដើម្បីបញ្ចប់សង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីតំណងជាបងប្អូនមួយចំនួនដែលគាត់ឮព័ត៌មានហ្នឹងហើយគាត់បារម្ភណាតម្លៃមាសនឹងធ្លាក់ទៅបែបណាទៀតបើសិនជាបច្ចុប្បន្ននេះត្រឹមតែការភ័យខ្លាចអំពីការកើនឡើងនៃវិស័យថាមពលការសម្រុះទិញប្រាក់ដុល្លារកំពុងតែកើតមាននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនេះវាធ្វើឲ្យតម្លៃមាសធ្លាក់ចុះបាត់ទៅហើយយើងនឹងជជែកគ្នារវាងរឿងលោកពូទីនមានសមត្ថភាពក្នុងការបញ្ចប់សង្គ្រាមដែលកំពុងតែឆាបឈួរនិងកំពុងតែកើនឡើងហើយកំពុងតែវាយចូលជ្រៅទៅនៅក្នុងប្រទេសរុស្ស៊ីដែលទី1ទី2ក៏យើងនឹងជជែកគ្នាអំពីរឿងរ៉ាវប្រចាំសប្តាហ៍ដែរតាមរយៈការព្យាករណ៍របស់អ្នកវិភាគទាំងឡាយនៅ Wall Street ដែលគេព្យាករណ៍ថាតើតម្លៃរបស់មាសការឡើងឬក៏ធ្លាក់ចុះនៅក្នុងសប្តាហ៍នឹងតែម្ដងមានរឿងមួយគួរឲ្យចាប់អារម្មណ៍ផងដែរដែលយើងយកមកនិយាយដើមវីដេអូហើយបន្តមកយើងចូលទៅតម្លៃមាសហើយយើងក៏ពិភាក្សាពិស្ដារនៅសារព័ត៌មានដែលយើងយកមកជជែកគ្នាមុននេះអំបញ្ញតែទៅជាមួយនឹងការទិញរបស់ធនាគារកណ្ដាលនៅពាក្យមួយគឺ headline របស់សារព័ត៌មានគេនិយាយថាធនាគារកណ្ដាលនៅតែស្រែកឃ្លាននៅការទិញមាសនៅឡើយខ្ញុំអានក្បាលព័ត៌មានហ្នឹងមានអារម្មណ៍ថាទីកោប្រហែលជានេះប្រហែលជាតឹងអារម្មណ៍ខ្លាំងនៅពេលដែលតម្លៃមាសมันកើនឡើងឬក៏ធ្លាក់ចុះជាទូទៅស្ថាប័នព័ត៌មានដែលមានអង្គភាពច្បាស់លាស់ណាជាពិសេសគិតកោនេះគាត់មិនសូវប្រើចំណងជើងដែលវាតែអារម្មណ៍ខ្លាំងឬក៏ត្រាក់អារម្មណ៍ខ្លាំងតែនេះក៏ត្រាក់អារម្មណ៍ខ្លាំងដែរតែបើយើងមើលទៅលើជំរឿននៃព័ត៌មានក៏មិនសូវធ្ងន់ប៉ុន្មានដែរគេនិយាយអំពីធនាគារកណ្ដាលនៅក្នុងពេលបច្ចុប្បន្ននេះនៅតែបន្តទិញមាសបើទោះបីជាតម្លៃមាសស្ថិតនៅក្នុងsideways ឬក៏ស្ថិតនៅក្នុងការមិនឡើងមិនចុះមិនទាន់មានសញ្ញាណាមួយអំពីការកើនឡើងឬក៏ការផ្លាស់ប្ដូរក៏ដោយនៅក្នុងរបាយការណ៍ចុងក្រោយរបស់ World Gold Council ឬក៏ស្ថាប័នមាសហ្នឹងក៏បានបង្ហាញថាមានធនាគារខ្លះលក់មាសរហូតដល់ទៅ30តោនហ្នឹងដែលក្នុងនោះយើងដឹងហើយយើងមានទូគីនិងរុស្ស៊ីលក់មាសសម្រាប់ប្រើប្រាស់នៅក្នុងចរន្តសេដ្ឋកិច្ចរបស់ខ្លួនទេដែលធនាគារកណ្ដាលជាអ្នកទិញសម្រាប់ទូគីក៏លក់មាសដើម្បីផ្លាស់ប្ដូរជាលុយដុល្លារដើម្បីទៅទិញប្រេងឬក៏ដើម្បីការពារវិស័យធម្មពលរបស់ខ្លួនប៉ុន្តែនៅក្នុងនោះយើងឃើញមានបណ្ដាប្រទេសផ្សេងៗនៅតែបន្តទិញមាសហើយទិញមាសនៅក្នុងកម្រិតខ្ពស់ដែរហើយមានអ្នកទិញមាសថ្មីផងដែរនោះមានប៉ូឡូញមានអូបេគីស្ថានមានកាកាស្ថាននឹងមានប្រទេសចិនឥឡូវនេះមានកូសូវូមួយទៀតដែលបានទិញមាសនោះឯងក្នុងចំណោមអ្នកទិញធំទាំងអស់ប្រទេសចិននៅតែជាប្រទេសទិញធំដដែលនៅក្នុងរយៈពេល18ខែជាប់គ្នាចិនអត់ទាន់បានសម្រាប់នៃការទិញមាសទេហើយបើប្រៀបធៀបនៃតួលេខមាសដែលចិនទិញនៅក្នុងខែមករារហូតដល់ទៅខែមីនាដូចគ្នាធៀបនៅក្នុងឆ្នាំ2025តួលេខនៅក្នុងឆ្នាំ2026នៅតែបន្តកើនឡើងទេហើយតើតិនជាមួយនឹងទុនបំរុងមាសរបស់ប្រទេសចិននៅក្នុងពេលបច្ចុប្បន្ននេះកើនឡើងរហូតដល់ទៅ15%ជាតួលេខមិនផ្លូវការទេពីព្រោះចិនមិនបានប្រកាសអំពីតួលេខរបស់ខ្លួនឲ្យស៊ីជម្រៅទេតួលេខទាំងអស់ពេលខ្លះគេផ្ទៀងផ្ទាត់តែតួលេខដែលគេមើលឃើញតាមរយៈការប្រកាសសងខាងចិនក៏ប្រកាសតួលេខអ្នកលក់មាសឲ្យចិនក៏ប្រកាសដែរហើយចិនក៏មិនបានប្រកាសអំពីតួលេខនៃការចម្រាញ់មាសរបស់ខ្លួនបដកត់ទៅដល់ស្ថាប័នអន្តរជាតិមួយណាដូចគ្នាដែរនេះគឺជារឿងរ៉ាវដែលកំពុងតែកើនឡើងតាមរយៈធនាគារកណ្ដាលមានបងប្អូនខ្លះគាត់ឆ្ងល់គាត់នឹងសួរបកមកវិញណាគាត់តែស្ដាប់ថ្មីដែលស្ដាប់ចាស់មិនអីទេគាត់សួរថាចុះបើទិញទីមាសមិនដឹងមិនក៏មាសធ្លាក់ចុះយើងដឹងថាមាសមានតម្រូវការតាមពីប្រព័ន្ធរដ្ឋនិងប្រព័ន្ធឯកជនដែលទិញមាសច្រើនគេគឺ ETF ដែលគេទិញហាងចេញគេទិញមាសហើយក្នុងនោះមាន Forex ដែរអញ្ចឹង ETF និង Forex ហ្នឹងមានការចាក់បញ្ចូលសាច់ប្រាក់ចេញចូលទៅតាមការគិតរបស់អ្នកវិនិយោគដោយសារតែតួលេខនៃលុយវាមានការតិចអ្នកខ្លះនៅតែតាមទីឬក៏នៅតែតាមដានទៅលើទ្រព្យសម្បត្តិដែលកំពុងតែមានហានិភ័យផងដែរអញ្ចឹងណាដូចជាពេលដែលឃើញ crypto ធ្លាក់ចុះខ្លាំងគាត់នឹកឃើញថា crypto អាចឡើងខ្លាំងគាត់ក៏យកលុយទៅទិញ crypto អ្នកខ្លះនៅទិញសារ stock នៅឡើយដែរសារ stock ដែលតែទៅជាមួយនឹងវិស័យបច្ចេកវិទ្យានិង AI ហើយអ្នកខ្លះទៀតគាត់ផ្លាស់ប្ដូរលឿនដូចជាតម្លៃប្រេងនិងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្ននេះគឺមានភាពផ្ទុយគ្នានៅពេលដែលប្រេងឡើងមាសធ្លាក់នៅពេលដែលមាសឡើងគឺប្រេងធ្លាក់ហើយបច្ចុប្បន្ននេះមាសកំពុងតែឡើងធៀបនឹង2សប្តាហ៍មុនដែលបានធ្លាក់ណា
គឺដោយសារតែមានក្តីរំពឹងទៅលើការបញ្ចប់សង្គ្រាមរបស់សហរដ្ឋអាមេរិកនិងអ៊ីរ៉ុនហើយការបញ្ចប់សង្គ្រាមនេះគេរំពឹងថាវិបត្តិថាមពលនឹងត្រូវបានដោះស្រាយសូម្បីតែកិច្ចប្រជុំនៅក្នុងអាស៊ានរបស់យើងឃើញប្រទេសហ្វីលីពីនបានដាក់ស្នើសុំទៅលើកយកបញ្ហាវិបត្តិថាមពលនឹងយកមកជជែកគ្នានៅឡើយទេព្រោះបណ្ដាប្រទេសខ្លះរងគ្រោះខ្លាំងតែប្រទេសកម្ពុជាយើងមិនទាន់ដូចហ្វីលីពីនរងគ្រោះខ្លាំងជាងយើងថែមទៅទៀតតើឥឡូវយើងចូលទៅដល់ការព្យាករណ៍ពីតម្លៃមាសនិងតម្លៃមាសសិនចាំយើងទៅដល់រឿងរ៉ាវសេដ្ឋកិច្ចបន្ថែមទៀតណាមាសនៅក្នុងពេលបច្ចុប្បន្ននេះឈរនៅក្នុងតម្លៃ$570នៅក្នុងមួយជីអារម្មណ៍ពេលដែលមាសឡើង$500និងអារម្មណ៍ពេលដែលមាសធ្លាក់$570នេះខុសគ្នាពីព្រោះមាសធ្លាប់ឡើងដល់កម្រិតខ្ពស់អ្នកដែលកំពុងបារម្ភខ្លាំងគឺជាអ្នកដែលជាប់មាសនៅក្នុងតម្លៃខ្ពស់ៗប៉ុន្តែតំណងជាអ្នកខ្លះលក់ចេញទៅហើយពីព្រោះពេលខ្លះគាត់យកលុយដែលគាត់ប្រញាប់យកទៅលក់យកទៅទិញដូរអាហ្នឹងគឺជាខុសមាត្រដ្ឋាននៃការរកស៊ីក៏ដូចគ្នាដែរគេអត់ដែរយករកស៊ីលុយទាំងដុលទៅរកស៊ីទេហើយក៏គេមកខ្ចីធនាគារទៅដុលទៅរកស៊ីនៅចំនួនថ្មីដែរលើកលែងតែចំនួនចាស់អាហ្នឹងគេអាចយកទៅបានមាសនៅក្នុងតម្លៃ$570នៅក្នុងមួយជីឬក៏$5,705.17សេននៅក្នុងមួយតម្លឹង$5,705.12សេននៅក្នុងមួយតម្លឹងស្មើនឹង$4,694.50សេននៅក្នុងមួយអោនស្មើ$4,694.50សេននៅក្នុងមួយអោនស្មើនឹង$150.93សេននៅក្នុង1ក្រាម$150.93សេននៅក្នុង1ក្រាមគីឡូគឺ$15,933.99សេននៅក្នុង1គីឡូ$15,933.99សេននៅក្នុង1គីឡូនេះគឺជាតារាងមាសដែលខ្ញុំហៅតែម្ដងអ្នកដែលគាត់មើលអោនទៅអ្នកមើលតម្លឹងទៅកុំឲ្យបបាក់យកគ្នាទៅចែករូបមន្តខុសគ្នាហើយទៅឆ្លោះគ្នាណារូបមន្តទីខុសរូបមន្តខុសស្ថាប័នមាសមួយមិនល្ងងប្រហែលទេអញ្ចឹងយើងអាចយកអ្វីដែលគាត់យកមកដែលបង្ហាញបានហ្នឹងណាយកមកមើលបានឥឡូវយើងចូលទៅដល់ resistance និង support វាបន្តិចបើសិនមកមាសនៅក្នុងថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,705មកវិញឥឡូវវាធ្លាក់ណាវានឹងអាចប៉ះនៅក្នុងតម្លៃមួយទៀតគឺ$4,716និង$4,740នៅក្នុងអោនរួចឈ្មោះទៅតម្លៃ$4,775ទើបឡើងផុតនៅក្នុងតម្លៃ$4,860ហើយប្រសិនបើមាសអាចឡើងបំបែកនៅក្នុងតម្លៃ$4,860ទៅ$4,900យើងឃើញមាសឡើងខ្លាំងណាស់មាសទៅលេវែលមួយទៀតទៅ$5,000ទៅ$600នៅក្នុងមួយជីណានេះគឺជា resistance របស់វានៅក្នុងថ្ងៃនេះប៉ុន្តែបើសិនជាមាសនៅក្នុងថ្ងៃនេះវាបន្តធ្លាក់ប៉ះនៅក្នុងតម្លៃ$4,678យើងនឹងឃើញមាសនឹងបន្តទៅតម្លៃ$4,645នៅក្នុងអោននិងបន្តទៅតម្លៃ$4,580នៅក្នុងមួយអោននិង$4,528នៅក្នុងមួយអោនតម្លៃនេះតប៉ះហើយអាឡៃ support ទី3ក្នុងចន្លោះ$4,580ទៅ$4,528នេះបើប៉ះហើយមាននឹងបន្តទៅតម្លៃ$4,400ជាងហើយនៅក្នុងមួយអោនអញ្ចឹងធ្វើការជួញដូរមានការប្រយ័ត្នប្រយែងបន្តិចឥឡូវយើងមើលទៅលើការព្យាករណ៍វិញម្ដងរបស់អ្នកដែលគាត់ព្យាករណ៍មាសតាមរយៈ Wall Street នៅក្នុងថ្ងៃនេះនៅក្នុងការរយៈការផ្សាយរបស់ Kitco អំពីអ្នកវិភាគទាំងឡាយច្រើនស្ថាប័នហើយរួមគ្នាជាមួយដែលពួកគេវិភាគនៅក្នុង Wall Street ហ្នឹងគឺមាន11អ្នកដែលគាត់មានការព្យាករណ៍អំពីតម្លៃមាសនៅក្នុងសប្តាហ៍នេះនៅក្នុងនេះយើងឃើញមានរហូតដល់ទៅ7អ្នកស្មើនឹង 64% ទូទាយថាមាសមានការកើនឡើងខ្ពស់ហើយក្នុងនោះមានតែម្នាក់តែប៉ុណ្ណោះស្មើនឹង 9% ទូទាយថាមាសធ្លាក់ចុះហើយ3អ្នកបន្ថែមទៀតទូទាយថាមាសស្ថិតនៅក្នុង sideways អញ្ចឹងបើយើងមើលតួលេខណាមាសនៅក្នុងសប្តាហ៍នេះមិនចុះទេហើយយើងឃើញនៅក្នុងថ្ងៃច័ន្ទផ្សេងណាចាំមើលដល់ថ្ងៃអង្គារបើកសប្តាហ៍ពេញហេតុអីក៏គេទីមិនចុះយើងមើលការវិភាគគេទាំងអស់ភាគច្រើនផ្ដោតទៅលើបញ្ហាសង្គ្រាមទេភូមិសាស្ត្រនយោបាយក្នុងពេលបច្ចុប្បន្នទេវិស័យធម្មពលទេហើយក្នុងនោះក៏មានការវិភាគស៊ីជម្រៅដែរតែជាមួយនឹងការធ្លាក់ចុះមាននៅក្នុងរយៈពេលខ្លីនិងរយៈពេលវែងដែលយើងស្ដាប់ទៅវាដដែលទេខ្ញុំអត់បានជម្រាបជូនបងប្អូនអញ្ចឹងណាអញ្ចឹងពួកគេមើលឃើញថាស្ថានភាពនៃសង្គ្រាមនៅក្នុងសប្តាហ៍នេះអាចនឹងថយចុះតែជាមួយនឹងការបោះឆ្នោតមានរហូតដល់ទៅ153សម្លេងហើយក្នុងនោះយើងឃើញថា106សម្លេងទូទាយថាមាសឡើងហើយបន្ទាប់ពីនោះទៀតយើងឃើញថាមាន27សម្លេងទូទាយថាមានធ្លាក់ចុះក្រៅពីនោះគឺ sideways ទេសរុបរួមមាននៅក្នុងសប្តាហ៍នេះមានការរំពឹងថាមានការកើនឡើងតែកើនឡើងកម្រិតណាក៏ដោយតែវាបំបែកបើវាអត់បំបែកនៅក្នុងតម្លៃ$4,860នៅក្នុងអោនឬក៏បំបែកនៅក្នុង$4,900នៅក្នុងអោនវានៅតែរត់នៅក្នុងជួរដែលខ្ញុំបានជម្រាបជូនបងប្អូនហើយទៀតគឺ$4,200 $4,400តម្លៃដែលវារត់ទៅមកគឺក្រោម$4,800ដល់$4,600ហើយបើសិនជាវាអាចបំបែកនៅក្នុងតម្លៃ$4,900វានឹងតម្លៃឡើងទៅដល់តម្លៃ$5,000នៅក្នុងមួយអោន
ទៅគឺមានការលក់យក profit ឬក៏ឡើងដល់$600ជាង$608នៅក្នុង1 G នេះជារឿងរ៉ាវនឹងការព្យាករណ៍អំពីតម្លៃមាសនៅក្នុងសប្តាហ៍នេះឥឡូវយើងតដល់រឿងលោកពូទីនបន្តិចថ្មីនេះលោកពូទីននឹងបានស្នើសុំឬក៏ធ្វើនយោបាយការទូតតាមរយៈការស្នើសុំឲ្យមានការបញ្ចប់សង្គ្រាមតាមរយៈអ្នកនយោបាយដែលមានឥទ្ធិពលមួយរបស់អាល្លឺម៉ង់ដែលមានឈ្មោះថា Gerhard Schröder លោកចង់ឲ្យអ្នកនយោបាយរូបមួយនេះធ្វើជាអ្នកសម្របសម្រួលក្នុងការបង្កើតកិច្ចព្រមព្រៀងសន្តិភាពឬក៏បទឈប់បាញ់យើងឃើញដល់មានអាមេរិកធ្វើតែឥឡូវនេះគឺជ្រើសរើសលោកGerhard Schröder ហើយនេះក៏ត្រូវជ្រើសលោក Gerhard Schröder ពីព្រោះលោក Gerhard Schröder នេះគឺជាអ្នកដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរុស្ស៊ីផ្ទាល់ហើយក៏ធ្លាប់ជាអ្នកដែលទទួលបានផលប្រយោជន៍ពីឧស្សាហកម្មរបស់ប្រទេសរុស្ស៊ីឧស្សាហកម្មធម្មពលហើយក៏ធ្លាប់ជាគម្រោងប្រធាន Nord Stream 2 ផងដែរអញ្ចឹងពីរអ្នកនេះគឺជិតស្និទ្ធគ្នាទេបងប្អូនអាចមើលរូបភាពគាត់បានគាត់ពីរអ្នកកំពុងតែញញឹមអោបគ្នាស្ញាញ់អញ្ចឹងទៅក្រៅពីស្នើសុំឲ្យខ្លាយទៅជាប្រធាននៃការចរចាហ្នឹងលោកពូទីនក៏បាននិយាយដែរលោកចង់ស្នើសុំឬក៏ចង់ជួបជាចំហជាមួយនឹងលោក Zelensky នៅទីក្រុង Moscow តែម្ដងពីព្រោះពេលនេះលោកឃើញហើយក៏លោកមើលឃើញថាសង្គ្រាមរវាងប្រទេសទាំងពីរកំពុងតែចូលដល់ដំណាក់កាលចុងក្រោយហើយដែលអាចនឹងបញ្ចប់សង្គ្រាមជាមួយនឹងគ្នាបាទនៅពេលដែលយើងអានព័ត៌មាននេះហើយយើងទំនងជាឃើញគិតថាប្រហែលជាចប់ហើយណាធម្មតាលោកធំក៏ចង់បញ្ចប់សង្គ្រាមវាគួរតែចប់ប៉ុន្តែរឿងនេះខុសគ្នាខុសពីប្រទេសដទៃអ៊ុយក្រែនមិនមែនជាប្រទេសដែលតូចដែលស្នើសុំបទជប់បាញ់ស្នើសុំការចរចាទេអ៊ុយក្រែនគឺជាប្រទេសដែលទាមទារយកទឹកដីរបស់ខ្លួនមកវិញសូមបញ្ជាក់ឡើងហ្នឹងអញ្ចឹងបើសិនជាប្រទេសនឹងគាត់ជាប្រទេសតូចគាត់មិនបាត់បង់អីទេហ្នឹងអាចស្នើសុំបានហើយយើងមើលត្រឹមតែអេរ៉ុនអត់មានបាត់បង់ទឹកដីនៅវាយអាមេរិកប៉ែតគោលនយោបាយរបស់ប្រទេសមួយនិងប្រទេសមួយផ្សេងគ្នាអញ្ចឹងកាលណាបើសិនតែយើងយកអារម្មណ៍របស់យើងយកស្ថានភាពរបស់យើងទៅវិភាគទៅនឹងស្ថានភាពរបស់អ្នកដទៃប្រហែលជាខុសគ្នាផងហ្នឹងនៅក្នុងហ្នឹងក៏មានអ្នកជំនាញមួយដែរដែលមានឈ្មោះថា Konstantin Edgar ដែលនិយាយឬក៏វិភាគបញ្ហារបស់រុស្ស៊ីតាមរយៈសារព័ត៌មាន DW News គាត់បាននិយាយប្រមាណចំណុចគឺរហូតដល់ទៅ5ចំណុចទី1គឺតេតិនជាមួយនឹងអំពីរបៀបនៃការស្នើបញ្ចប់សង្គ្រាមលោកយល់ឃើញថាសម្ដីរបស់ពូទីនគឺជាសម្ដីคล้ายមិនមែនជាសម្ដីពិតប្រាកដទេពីព្រោះបច្ចុប្បន្នរុស្ស៊ីអត់មានសមត្ថភាពក្នុងការបញ្ចប់សង្គ្រាមទេហើយបច្ចុប្បន្ននេះរុស្ស៊ីក៏មិនមែនជាអ្នកឈ្នះទៅលើសមរភូមិដែលកំពុងតែច្បាំងគ្នាដែរទី1ទី2តើទៅជាមួយនឹងចំនួនស្នើសុំឲ្យលោក Zelensky មកទីក្រុង Moscow នេះគឺជារឿងដាច់ខាតរបស់ពូទីនអត់មានទៅប្រទេសណាទេគាត់នៅតែទីក្រុងរបស់គាត់ហើយនៅតែប្រទេសរបស់គាត់ហើយ Zelensky គឺជាអ្នកដែលពូទីនតាមប្រមាញ់ពូទីនតាមសម្លាប់តាំងពីការប្រកាសសង្គ្រាមលើកដំបូងនេះអាហ្នឹងគឺជាអ្នកអញ្ជើញមនុស្សឲ្យចូលទៅក្នុងទីរបស់ខ្លួនឯងពីព្រោះមិនមែនតែការសម្លាប់ទេសូម្បីតែការស្នើសុំមានការបោះឆ្នោតជាមួយនឹងលោក Zelensky កន្លងមកណាបោះឆ្នោតអ៊ុយក្រែនក៏ដល់ពេលវេលានៃការបោះឆ្នោតដែរបដូរអ្នកដឹកនាំទៅគាត់និយាយជាមួយ Zelensky ទេព្រោះ Zelensky ចូលឈ្មោះខុសច្បាប់ដែលថាតែអ៊ុយក្រែនដល់ហ្នឹងគឺជារឿងដែលគេវិភាគទៅហើយមួយទៀតគឺតេតិនជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធរបស់ NATO នៅក្នុងពេលបច្ចុប្បន្ននេះទោះបីជាសហរដ្ឋអាមេរិកដើរចេញបន្តិចប៉ុន្តែហេដ្ឋារចនារបស់សម្ព័ន្ធរបស់ NATO នៅក្នុងអឺរ៉ុបគឺមានភាពរឹងមាំច្រើនមានការបង្កើនថវិកាទៅជាមួយនឹងការពារជាតិច្រើនហើយក៏ជាអ្នកដែលឈរពីក្រោយរឹងមាំប្រហែលជាមួយនឹងសហរដ្ឋអាមេរិកដែរនៅពីក្រោយអ៊ុយក្រែនសហរដ្ឋអាមេរិកអត់ព្រមជួយ NATO ឬក៏សភាអឺរ៉ុបទាំងអស់ហ្នឹងពួកអឺរ៉ុបទាំងអស់ហ្នឹងប្រមូលថវិកាដើម្បីទៅទិញសភាវុធពីសហរដ្ឋអាមេរិកយកមកធ្វើសង្គ្រាមអាហ្នឹងគឺជារឿងដែលយើងឃើញហើយមួយទៀតគឺសម្ពាធផ្ទៃក្នុងរបស់រុស្ស៊ីនឹងឯងជាពិសេសគឺពូទីនកំពុងតែរងសម្ពាធនៅក្នុងស្រុកតែម្ដងដោយសារតែ drone ឬក៏ missile របស់អ៊ុយក្រែនគឺចូលទៅដល់ទីក្រុងឬក៏ចូលទៅដល់ទឹកដីជ្រៅដែលកន្លងមកយើងឃើញថាអ៊ុយក្រែនគាត់មិនដែរវាយរុស្ស៊ីទេគាត់គ្រាន់តែទប់តែឥឡូវគាត់វាយទៅដល់គាត់បំផ្លាញហេដ្ឋារចនាសម្ព័ន្ធនិងវិស័យធម្មពលមួយចំនួនដែលធ្វើឲ្យសេដ្ឋកិច្ចរបស់រុស្ស៊ីក៏ជួបបញ្ហាដូចគ្នាអញ្ចឹងសម្ពាធនៅក្នុងផ្ទៃក្នុងរបស់រុស្ស៊ីមិនមែនជារឿងសាមញ្ញទេវាផ្សារភ្ជាប់នៅចំណុចទី1ពេលនេះមិនមែនរុស្ស៊ីជាអ្នកឈ្នះគឺស្ថិតនៅក្នុងសង្គ្រាមរ៉ាំរ៉ៃចំណុចទី5គឺតេតិនជាមួយនឹងការស្នើសុំបេក្ខភាពធ្វើជាប្រធានបទឈប់បាញ់ឬក៏ចរចាមិនមែនជាបេក្ខភាពណាមួយដែលមានឥទ្ធិពលនៅអឺរ៉ុបឬក៏សហរដ្ឋអាមេរិកទេវាគ្រាន់តែជាអ្នកដែលមានឥទ្ធិពលនៅក្នុងនយោបាយសេដ្ឋកិច្ចរបស់អាល្លឺម៉ង់វាហាក់ដូចជាអ្វីដែលលោកពូទីនគាត់ធ្វើដោយនយោបាយអ្នកនយោបាយផ្សេង
ជាច្រើនទៀតធ្វើតាមរយៈនយោបាយប្រជាបឋមនៅក្នុងពលនៃពួកកុម្មុយនីសគាត់បានស្នើសុំហើយគាត់ក៏នឹងផ្សាយព័ត៌មានថាគាត់ព្យាយាមស្នើសុំដើម្បីបង្កើតបទជប់បាញ់ដែរតាមលោកនេះលោកនោះអ្នកនេះអ្នកនោះអញ្ចឹងណាប៉ុន្តែសម្រាប់អ៊ុយក្រែនគឺបដិសេធពីបទជប់បាញ់ក៏អត់ព្រមយល់ព្រមមកចរចាក៏អត់យល់ព្រមតាមរយៈការស្នើសុំរបស់គាត់ដែលតាំងអ្នកនេះអ្នកនោះធ្វើជាប្រធាននៃបទជប់បាញ់គណៈដែលអ្នកនេះអ្នកនោះដែលគាត់និយាយហ្នឹងมันមានឥទ្ធិពលឡើយនៅក្នុងសង្គ្រាមរវាងប្រទេសទាំងពីរហើយក៏มันមានឥទ្ធិពលនៅក្នុងផ្នែកនយោបាយឬក៏សេដ្ឋកិច្ចរបស់សកលលោកមិនជាអង្គការចាត់តាំងណាមួយរបស់រដ្ឋាភិបាលណាមួយដែលមានអំណាចនៅក្នុងការលូកដៃចូលឬក៏ការដាក់សម្ពាធទាំងសេដ្ឋកិច្ចក្តីឬក៏ការដាក់សម្ពាធទាំងផ្នែកយោធាក្តីទៅលើបណ្ដាប្រទេសទាំងពីរទាំងរុស្ស៊ីនិងអ៊ុយក្រែនគឺអត់មានទេបើសិនសហរដ្ឋអាមេរិកក៏មានឥទ្ធិពលបែបហ្នឹងនៅតែដោះស្រាយមិនបានដោយសារតែវិធាននៃការដោះស្រាយសហរដ្ឋអាមេរិកជាមួយនឹងអឺរ៉ុបវាបញ្ជាក់គ្នាអ្វីដែលសហរដ្ឋអាមេរិកចង់បានវាបញ្ច្រាស់ពីអ្វីដែលអឺរ៉ុបចង់បានអញ្ចឹងសង្គ្រាមនេះនៅតែបន្តតាមបែបសម្រាប់ព័ត៌មានមួយនេះវាជាព័ត៌មានមួយដែលយើងបានដែលអាចបង្ហាញបានថាភាពទន់ខ្សោយកំពុងតែកើតមាននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីហើយប្រទេសរុស្ស៊ីទោះបីជាពេលបច្ចុប្បន្ននេះលក់នៅធម្មពលបានច្រើនយ៉ាងណាក្តីតែសម្ពាធទៅលើសង្គ្រាមតាមរយៈការដួលរលំនៃហេដ្ឋារចនាសម្ព័ន្ធមួយចំនួនការដួលរលំនៃប្រាក់រូបិយប័ណ្ណរបស់ខ្លួនបន្ទាប់ពីការបង្កើតសង្គ្រាមការរងទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកពិតជាមានឥទ្ធិពលទៅលើប្រទេសរុស្ស៊ីផងដែរយ៉ាងណាមិញបើសិនជាមានការបញ្ចប់សង្គ្រាមក៏ល្អដែរយើងក៏នឹងឃើញសេដ្ឋកិច្ចរបស់ពិភពលោកមានភាពប្រសើរដែរអ្វីដែលយើងឃើញគឺគ្រាន់តែជាការចន្លោះទៅមករវាងប្រទេសទាំងពីរมันមានឆន្ទៈឬក៏មានការបញ្ញាចិត្តក្នុងការបញ្ចប់សង្គ្រាមទេបើយើងនិយាយតាមអ្នកវិភាគបរទេសគេនិយាយជ្រៅគេហ៊ានវាយប្រហារជ្រៅពីព្រោះសេរីភាពនៃការនិយាយរបស់គេវាធំទូលំទូលាយនិយាយថាការបោកប្រាស់ការទៅប្រជាប្រថុចឬក៏គ្មានឆន្ទៈឬក៏គ្រាន់តែជាការដោះខ្លួនអំពីសម្ពាធនយោបាយហ្នឹងក៏អាចនិយាយបានអ្នកនៅបរទេសគេនិយាយច្រើនតែបើសិនអ្នកនៅរុស្ស៊ីក៏មិនហ៊ាននិយាយច្រើនហ្នឹងដែរនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូនតាក់ទងជាមួយនឹងហាងឆេងមានដើម្បីវាគួបចូលគ្នាសម្រាប់ព័ត៌មាននៅក្នុងដើមសប្តាហ៍តែបងប្អូនអាចស្ដាប់ព័ត៌មានផងហើយស្ដាប់តាមព័ត៌មានស្ថានភាពសេដ្ឋកិច្ចរបស់ពិភពលោកផងសូមអរគុណ